ពេលហ្នឹងឲ្យសួរមួយនេះអឺ Desmet បងប្អូនកំងគាត់យកទំហំបដោយ1ម៉ែត្រ6ទៅតឹងគឺ80អញ្ចឹងណាសម្រាប់ buffet Desmet ដែលយើងអាចកាត់បានគឺមានតែពណ៌ប្រផេះកម្ៅអញ្ចឹងណាបងបងនេះសាច់វាស្អាតដាក់ក្រៅលើតុសម្រាប់បងប្អូនខ្លះគាត់ស្រឡាញ់ clean លាតលាតចង់បានប្រផេះរៀងពណ៌កម្ៅកម្ៅប្រើពណ៌នេះត្រូវស្អាតណាហើយអញ្ចឹងនៅពេលដែលបងកំងកាត់អស់ចំណាយចាប់ពី20ដុល្លារគឺយើងមានធ្វើការថែមជូននៅ mouse pad ជូនបងមួយទៀតហើយនេះគឺយើងថែម mouse pad ជូនបងទំហំនេះគឺបដោយ70ទៅតឹង35ហើយកម្រាស់5មីលីម៉ែត្របងសាច់ស្អាតសាច់ស្អាតហ្មងហើយនេះគឺយើងថែមជូនបងមួយទៀតហើយអញ្ចឹងកាត់ buffet Desmet ដាក់ពេញមួយតុហើយមាន mouse pad ប្រើមួយទៀតអញ្ចឹងណាហ្នឹងហើយហើយសវ៉ាដឹកគឺនៅតែ free ជូនបងតារាអញ្ចឹងណាមួយ set ហ្មងនិយាយទៅទំហំអាចកំងបានបងចង់បានទំហំប៉ុណ្ណាបដោយប្រហែល10ម៉ែត្រ20ម៉ែត្រ30ម៉ែត្រអាហ្នឹងគឺយើងអាចកាត់បានទាំងអស់អញ្ចឹងណាហ្នឹងហើយបងចង់បានទំហំណាបងអាចតាក់ទងតាម Telegram មក Mail Pad ហើយផ្ញើទំហំបដោយតុកបងទៅតឹងមកអាហ្នឹងគឺយើងអាចប្រាប់តម្លៃទៅបងវិញបានអញ្ចឹងណាហ្នឹងហើយតែអស់ប៉ុន្មានអីបានអញ្ចឹងណា។